របស់ក្នុងលោកសម្រាប់តែមួយគ្រាប៉ុណ្ណោះរបស់ខ្លះក្នុងជីវិតមិនចាំបាច់ល្អអ្វីពេកទេគ្រាន់តែរស់នៅតាមរបៀបខ្លួនឯងមិនកើតទុក្ខក៏សុខចិត្តហើយពេលដែលអ្នកដតីរសាយនៅការស្រឡាញ់ចេញអំពីយើងគឺយើងត្រូវបន្ថែមការស្រឡាញ់ខ្លួនឯងឲ្យបានច្រើនឡើងត្រូវមានជំនឿលើខ្លួនឯងដែលយើងតែម្នាក់ឯងគឺអាចជួយខ្លួនឯងបានដោយបដិបត្តិតាមព្រះធម៌ត្រូវយល់ឲ្យច្បាស់អំពីសេចក្តីទុក្ខនៅក្នុងជីវិតគឺថាព្រោះមានទុក្ខទើបមានបុគ្គលរួចចាកទុក្ខបានសម្រេចព្រះនិព្វានដោយឧបាយក្នុងការដាក់ចុះនៅភារៈដូច្នេះកុំវង្វេងស្អប់វង្វេងស្រឡាញ់ចំពោះសេចក្តីទុក្ខនេះឡើយត្រូវខំកំណត់ដឹងយកទុក្ខសច្ចជាមេរៀនថ្នាក់បរិញ្ញាមានរឿងសោកសៅមួយយ៉ាងនៅត្រង់ថាគេនោះមិនឲ្យតម្លៃខ្លួនឯងប៉ុន្តែតាមពិតគឺខ្លួនឯងដែលមិនដឹងមិនឃើញអំពីតម្លៃនៃជីវិតខ្លួនឯងតម្លៃនៃជីវិតរបស់យើងមិនមែនស្មើត្រឹមទៅនឹងការស្រឡាញ់ការយកចិត្តទុកដាក់អំពីអ្នកដទៃប៉ុណ្ណឹងនោះទេគឺយើងមានគុណតម្លៃស្មើនឹងការរួចផុតចាកទុក្ខដែលអ្នកស្រឡាញ់យើងទោះជាពេញផែនដីរួមទាំងទេវតាក៏មិនអាចឲ្យយើងបានដែរសេចក្តីសុខមិនមែននៅត្រង់មានឬមិនមាននោះទេប៉ុន្តែនៅត្រង់សុខចិត្តទោះជាបានអ្វីប៉ុណ្ណាក៏ដោយចំណុចគ្រោះថ្នាក់នៅត្រង់សេចក្តីសំគាល់ថាមានខ្លួនយើងនៅក្នុងលោកនេះគឺខ្លួនយើងជាម្ចាស់នៃអ្វីៗទាំងអស់នោះកាលណាសំគាល់ថាមានអត្តាហើយក្នុងលោកនៃមជ្ឈរាជនេះគឺមិនមែនមានតែអ្វីៗឲ្យជាទីពេញចិត្តនោះឡើយបញ្ហាភ័យខ្លាចរាប់មិនអស់ការហួងហែងឆ្លោះប្រកាយទោះតេងចុះបើការពិតមានតែវិធ័យចិត្តដឹងអារម្មណ៍ដូច្នេះតែយើងចាំបាច់បានអ្វីទៅទាំងដែលមិនមានអត្តាតួខ្លួននៅក្នុងលោកនេះតើមានបញ្ហាអ្វីអំពីណានេះឯងជាគុណជាប្រយោជន៍ដ៏អស្ចារ្យនៃសតិប្បដ្ឋាន4បដិបត្តិធម៌គឺមិនក្បីមានគំនិតលើកខ្លួនឯងថាជាមនុស្សល្អនោះទេបដិបត្តិធម៌ដើម្បីកម្ចាត់កិលេសគ្រឿងសៅមងបដិបត្តិធម៌មិនមែនព្រោះយើងជាមនុស្សល្អនោះឡើយតែព្រោះយើងនៅមិនទាន់បានល្អស្អាតនៅលងងនៅវង្វេងទើបបានជាមកបដិបត្តិដូច្នេះត្រូវប្រយ័ត្នការលើកឡើងខ្លួនឯងប្រកាន់ខ្លួនឯងថាក្រាន់បើដែលនាំឲ្យធ្លាក់ចូលទៅក្នុងវិវាទដែលតែងតែកើតមានសឹងគ្រប់កន្លែងសិក្សាបដិបត្តិធម៌